สุดท้ายอาจจะจดงอกนี่แต่นี่คือสไตล์ที่ iPhone 11 Pro Max แปลมาโดยดับปีจีตุ่มหุ้มตกทมอะไรแต่มาดองหายโจจำนวนตรำแต่ดับดามเต้เมียนปอกรินปอซอหายหนึ่งปอเมียสำหรับสำหรับไอวันสต็อกทำไมนี่คือสัดส่วนไตจีประเภทไอวันกำรัดเอกำรัดเอตัวมือจมสะอาดไทยสะอาดกันจอดไทยสะอาดហើយសម្រាប់តួគឺស៊ីនខ្នងស៊ីនកញ្ចក់ថាច់ស៊ីនទាំងអស់ម៉ាស៊ីនស៊ីនទាំងអស់អត់មានតន់ការផ្លាស់ប្ដូរផ្នែកណាមួយទេអញ្ចឹងសម្រាប់អតិថិជនដែលគាត់មកទិញនៅហេងហេងមួយគឺទិញដោយទំនុកចិត្តហើយនឹងទទួលបានភាពកក់ក្ដៅពីព្រោះថានៅទីនេះលក់ដោយការទទួលខុសត្រូវសម្រាប់អីវ៉ាន់ដែលអតិថិជនទិញពីហេងហេងមួយគឺមានការធានាច្បាស់លាស់ហើយក្នុងរយៈពេលនៃការធានាប្រសិនបើអតិថិជនទិញយកទៅប្រើមានករណីបញ្ហា hardware កើតឡើងចៃដន្យណាមួយដែលយើងអត់បានដឹងមុនគឺខ្ញុំនឹងធ្វើការដោទូរស័ព្ទដើមថ្មីជូនអតិថិជនតែម្ដងអត់យកទូរស័ព្ទអតិថិជនយកទៅជួសជុលយកទៅដោគ្រឿងអីទេបញ្ហាជាក់ស្ដែងគឺដោមួយទៀតជូនអតិថិជនតែម្ដងអញ្ចឹងសម្រាប់អតិថិជនដែលគាត់មិនចេះមើលក៏អាចមកទិញនៅទីនេះបានដែរហើយមួយទៀតសម្រាប់អតិថិជនដែលគាត់ស្ថិតនៅតាមបណ្ដាខេត្តឬមួយក៏នៅឆ្ងាយពីហេងហេងមួយចង់ទិញចង់ឲ្យហេងហេងមួយដឹកជញ្ជូនផ្ទាល់យកទៅដល់កន្លែងឬមួយក៏កម្ងឲ្យហេងហេងមួយផ្ញើទៅតាមបណ្ដាខេត្តក៏បានដែរទៅនីគុណភាពជូនអតិថិជនតែម្ដងហើយក៏ដូចជាការផ្ញើក៏ទៅនីសុវត្ថិភាពជូនអតិថិជនដែរឧបមាថាផ្ញើទៅវាមានបញ្ហាបាត់បង់អីវ៉ាន់បញ្ហាបែកបាក់អីវ៉ាន់មិនស្អាតដូចអ្វីដែលអតិថិជនបានធ្វើការកម្ងទិញគឺខ្ញុំហ៊ានទទួលខុសត្រូវជូនអតិថិជនដោមួយទៀតជូនអតិថិជនតែម្ដងអញ្ចឹងសម្រាប់អតិថិជនដែលគាត់នៅខេត្តមិនចាំបាច់ឡើងមកទិញផ្ទាល់ក៏បានដែរធានាគុណភាពជូនអតិថិជនតែម្ដងអូខេអញ្ចឹងសម្រាប់ស្តុកនេះគឺមាន3ពណ៌ណាអតិថិជនរបស់គ្នាមានពណ៌ Midnight Green ពណ៌ Gold ហើយនិងពណ៌ Silver ស្អាតស្អាតមែនតើមានតែចំនួនតិចដើមទេโอเคហើយជាចុងក្រោយសម្រាប់នៅទីនេះមានសេវាកម្មរំលោះផងដែរសម្រាប់សេវាកម្មរំលោះគឺមានរំលោះជាមួយនឹងហាងផ្ទាល់សម្រាប់ការរំលោះជាមួយហាងផ្ទាល់អតិថិជនមានលុយត្រឹមតែ 50% នៃតម្លៃទូរស័ព្ទទាំងនេះជាមួយនឹងឯកសារងាយៗអតិថិជនដាក់ឯកសារភ្លាមអាចរំលោះយកទៅប្រើបានភ្លាមភ្លាមឯកសារងាយៗមិនចាំបាច់ចាំយូរទេហើយករណីមួយទៀតសម្រាប់អតិថិជនដែលគាត់ចង់រំលោះសតអត់ចង់ធ្វើការកក់ទុកមុនរំលោះកក់មុនទេអតិថិជនអាចធ្វើការរំលោះជាមួយនឹងធនាគារ Eon ផងដែរហើយហើយមួយក៏មានសហការជាមួយនឹងធនាគារ Eon ឆូតជា Visa Card គ្រប់ប្រភេទទាំងអស់ក៏បានដែរអូខេមានគ្រប់ជម្រើសជូនអតិថិជនតែម្ដងហើយសម្រាប់11 Pro Max នេះរាល់អតិថិជនដែលគាត់ទិញគឺមានផ្ដល់ជូនជាឆ្នាំងសាក 20 W សាក់ចូលលឿនស្រោមហើយនឹង screen ការពារកម្រិតល្អជូនអតិថិជនដូចគ្នាអូខេអញ្ចឹងសម្រាប់អតិថិជនទាំងម៉ូយចាស់ហើយនិងម៉ូយថ្មីបើបានមើលវីដេអូមួយនេះសូមកុំភ្លេចជួយ share ជួយ like វីដេអូមួយនេះផង